បំផុតស្ត្រីហាងកែសម្ផស្សដេម៉ូឃ្លីនិកអ្នកស្រីហៅដាណេនិងស្ត្រីម្នាក់ទៀតដែលជាគ្រូពេទ្យផ្នែកដេរវះកាត់គ្រឿងក្រោមប្រចាំឃ្លីនិកនៅរុស្ស៊ីថ្ងៃទី4ខែមករាឆ្នាំ2019ត្រូវបានលោកសឿនមូនីរតព្រះរាជកញ្ញារងអមសាលាដំបងរាជធានីភ្នំពេញសម្រាប់ចោតប្រកាន់ពីបទគំរាមហែកគេបទកំហែងយកនិងបទប៉ះពាល់សិទ្ធិខាងរូបភាពនៃបុគ្គលរួចបញ្ជូនសំណុំរឿងនេះទៅចៅក្រមស៊ើបសួរចាត់ការបន្តតាមនីតិវិធីមន្ត្រីសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ភ្នាក់ងារព័ត៌មាន Fresh News នៅថ្ងៃទី4ខែមករាឆ្នាំ2019លោកស្រីហៅដាណេថៅកែហាងកែសម្ផស្ស Demo Clinic និងឈ្មោះពៅស៊ីណាតជាគ្រូពេទ្យផ្នែកដេរវះកាត់ប្រដាប់ភេទប្រចាំ Clinic Demo ត្រូវបានលោកសឿនមូនីរតចោទប្រកាន់ពីបទគំរាមហែកគេបទកំហែងយកនិងបទប៉ះពាល់សិទ្ធិខាងរូបភាពនៃបុគ្គលរួចបញ្ជូនសំណុំរឿងនេះទៅចៅក្រមស៊ើបសួរចាត់ការបន្តតាមនីតិវិធីសូមបញ្ជាក់ថាកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅរុស្ស៊ីថ្ងៃទី2ខែមករាឆ្នាំ2019បានចោទឃាត់ខ្លួនកូនប្រសាសេដ្ឋីថៃម្ចាស់ហាងកែសម្ផស្ស Demo Clinic ដែលទើបរៀបការបាន2ថ្ងៃពលនៅថ្ងៃទី31ខែធ្នូឆ្នាំ2018ក្រោយមានបណ្ដឹងរឿងចម្រិតទារប្រាក់ពីអតិថិជនដែលចូលទៅទទួលសេវាកម្មកែសម្ផស្សតាមប្រភពព័ត៌មានបានឲ្យដឹងថាការដាក់ពាក្យបណ្ដឹងនេះបន្ទាប់ពីជនរងគ្រោះបានចូលទៅកែសម្ផស្សនៅក្នុងឃ្លីនិកខាងលើហើយត្រូវបានម្ចាស់ឃ្លីនិករៀបចំបង្កប់កាមេរ៉ាថតសកម្មភាពកែសម្ផស្សដែលក្នុងនោះរួមមានទាំងការកែគេភេទផងដែរសូមជម្រាបថាថៅកែកែសម្ផស្ស Demo Clinic ឈ្មោះហៅដាណេជាមេម៉ាយកូន2ទើបតែចូលរោងការជាមួយសេដ្ឋីថៃវ័យក្មេងឈ្មោះថាមរតធូរធុងនៅក្នុងវិឡាដតស្កឹមស្កៃ1ស្ថិតនៅក្នុងបរិវេណភ្នំពេញកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2018ទីតាំងហាងនេះស្ថិតក្នុងសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញ